ជីអង្កាមជាដំណាំងាយដាំដុះមានទីផ្សារល្អនិងមានអត្ថប្រយោជន៍ច្រើនចំពោះសុខភាពជីអង្កាមជាប្រភេទជីម្យ៉ាងដែលមានក្លិនឈ្ងុយប្រហើរមានសន្តានស្លឹកឆៃឆៃដុះចេញពីដើមតូចៗដែលគេអាចដាំដុះបានស្ទើរគ្រប់សន្តានដីមិនថាដាំដោយការលើករងដាំនៅលើដីរៀបស្មើនៅជិតដំណាំដទៃទៀតនិងអាចដាំក្នុងកំប៉ុងឬផើងតូចៗក៏បានពោលគឺឲ្យតែមានដីនិងស្រោចទឹកគ្រប់គ្រាន់ជាពិសេសដាក់ឲ្យត្រូវពន្លឺថ្ងៃគ្រប់គ្រាន់គឺអាចដុះលូតលាស់បានហើយបើតាមអ្នកជំនាញផ្នែកកសិកម្មបានដឹងថាដើម្បីដាំដុះជីអង្កាមទទួលបានទិន្នផលល្អគេអាចដាំបានពីវិធីទី1ការយកគ្រាប់ពូជមកបណ្ដុះនិងវិធីទី2គឺប្រើដើមចាស់ចាស់មកដាក់ដាំផ្ទាល់តែម្ដងប៉ុន្តែភាគច្រើនគេនិយមប្រើវិធីទី2ច្រើនជាងព្រោះវាងាយស្រួលនិងឆាប់រហ័សជាងប្រើក្រមចំណែកដើមជីភាគច្រើនគេទិញមកពីផ្សារនិងកាត់សម្អាតក៏ដូចជាដាក់ត្រាំទឹកឲ្យដុះឬជាមុនសិនទើបអាចយកទៅដាំបានក្នុងការត្រាំដើមជីនេះដែរគេត្រូវដាក់ជីអង្កាមដែលបានកាត់ឬទិញពីផ្សារ1ទៅ2ដើមតែប៉ុណ្ណោះមកដាក់ត្រាំក្នុងកែវដោយផ្នែកឫសត្រូវត្រាំក្នុងទឹងហើយទុកនៅកន្លែងដែលមានកម្ដៅសមល្មមនិងមានពន្លឺគ្រប់គ្រាន់បន្ទាប់មករងចាំរហូតដល់វាដុះចេញឬប្រមាណ2តឹងទើបរៀបចំផើងសម្រាប់ដាំក្នុងការដាំដុះសោតគេយកផើងជ័រដែលមានទំហំសមល្មមព្រោះជីអង្កាមត្រូវការកន្លែងធំដើម្បីលូតលាស់និងមានរន្ធបង្ហូរទឹកនៅខាងបាតបន្ទាប់មកចាក់ដីដែលមានលាយជាមួយនឹងជីកំប៉ុស្តចូលទៅក្នុងផើងបរិមាណ 2/3 ហើយយកជីអង្កាមដែលដុះឬមកដាក់ដាំក្នុងផើងនិងបន្ថែមដីជុំវិញជីអង្កាមសមល្មមនិងជីអាចដុះលូតលាស់បានអ្នកដាំគួរតែដាក់វានៅក្នុងផើងរហូតដល់វាលូតលាស់បានប្រមាណ12ទៅ13សង់ទីម៉ែត្រដោយការថែទាំដែលចាំបាច់ជាងគេនោះគឺការស្រោចទឹកជាប្រចាំទាំងព្រឹកទាំងល្ងាចពោលគឺធ្វើយ៉ាងណាឲ្យដីមានសំណើមជានិច្ចនិងដាក់នៅកន្លែងដែលមានពន្លឺគ្រប់គ្រាន់គូបញ្ជាក់ផងដែរថាក្រៅពីគ្រឿងផ្សំបន្ថែមក្លិនជីអង្កាមក៏អាចធ្វើជាវត្ថុធាតុដើមសម្រាប់ជំនួយដល់សុខភាពផងដែរព្រោះវាផ្ទុកដោយសារធាតុប្រឆាំងអុកស៊ីតកម្មដ៏មានឥទ្ធិពលខ្លាំងវាល្អក្នុងការគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាមនិងសម្រួលដល់ស្ថានភាពស្បែកជីអង្កាមក៏មានភាពត្រជាក់និងជំនួយដល់ការរំលាយអាហារនិងប្រព័ន្ធផ្លូវដង្ហើមផងដែរលើសពីនេះទៅទៀតវាជួយដល់អ្នកដែលមានបញ្ហាហឺនបញ្ហាផ្ដាសាយថែមទាំងជួយដល់សុខភាពមាត់ធ្មេញជួយឲ្យស្រកទម្ងន់ជួយដល់សុខភាពខួរក្បាលថែរក្សាស្បែកជួយបន្ធូរអាការៈចាញ់កូនឬក្អួតចង្អោរនិងប្រឆាំងភាពតានតឹងផ្នែកអារម្មណ៍ថែមទៀតផង។